ឹងថ្ងៃនេះយើងរៀនអំពីអវន្តិយបុគ្គលហ្នឹងហើយអវន្តិយបុគ្គលមានប្រមាណមាន25អវន្តិយបុគ្គលបានន័យថាបុគ្គលដែលមិនគួរសំពះបាយបង្គំទេហ្នឹងហើយបុគ្គលដែលមិនគួរសំពះមិនគួរថ្វាយបង្គំហៅថាអវន្តិយបុគ្គលហ្នឹងហើយបុគ្គលណាខ្លះដែលគួរសំដែលមិនសំគួរដល់ការថ្វាយបង្គំគឺមាន25បុគ្គលឯណោះប្រភេទបុគ្គលហើយខ្ញុំកណារនឹងទូលព្រះអង្គគ្រប់អង្គឲ្យបានយល់ថាអវន្តិយបុគ្គលនេះគឺបានន័យថាយើងមិនគួរនឹងថ្វាយបង្គំទេបុគ្គលទាំង25ហ្នឹងមិនគួរនឹងថ្វាយបង្គំទេហៅថាអវន្តិយព្រោះពេលខ្លះយើងត្រូវថ្វាយបង្គំអត់បានគិតថ្វាយបង្គំដោយគិតថានោះជាពធិរៈអ្នកបួសមុននោះជាអ្នកបួសវស្សាច្រើននោះជាភិក្ខុសមគួរនឹងនមស្ការថ្វាយបង្គំតាមពិតមិនមែនឲ្យតែឃើញយើងថ្វាយបង្គំទេហើយមិនមែនឲ្យតែជួបយើងថ្វាយបង្គំទេគឺមានបែបផែនដូចដែលនៅក្នុងស្លាយដែលលោកគ្រូប្រចាំឲ្យមើលហ្នឹងវាមានបែបផែនអញ្ចឹងគួរថ្វាយបង្គំឬមិនគួរព្រោះពេលខ្លះយើងអត់យល់ទេកូនសិស្សគ្រប់អង្គពេលខ្លះទៅជួបលោកគ្រូលោកគ្រូអត់មានជាពរទេមានតែថងស័កមួយហើយនឹងស្បង់ពេលខ្លះមានតែសពុតងូតហើយកូនសិស្សទៅថ្វាយបង្គំកណាសុំទៅដេះសុំទៅណោះចឹងទៅមើលទៅរាជរៀងកាយរបស់លោកគ្រូហ្នឹងអត់មានជាពរទេហើយថ្វាយបង្គំអាហ្នឹងមិនសមគួរនឹងទៅថ្វាយបង្គំគណៈពេលហ្នឹងទេអញ្ចឹងណាឲ្យយល់អញ្ចឹងកុំឲ្យថាឲ្យតែឃើញអ្នកចាស់ទៅថ្វាយបង្គំអាហ្នឹងអត់ទេមួយទៀតអវន្តិយបុគ្គលក្នុងសេចក្តីនេះគឺសំដៅទៅលើអ្នកដែលសមគួរទៅដល់ការគោរពការថ្វាយបង្គំហើយមិនមែនបានន័យថាយើងមិនថ្វាយបង្គំទៅបាបមែនទេគឺវាអត់សមគួរទៅដល់ការថ្វាយបង្គំឥឡូវយើងមើលចំណុចនីមួយនីមួយទាំងអស់អង្គក្លែកមកមើលស្លាយចំណុចទី1អន្តរៈករង្គបវត្ថោមិនគួរនឹងថ្វាយបង្គំចំពោះភិក្ខុកំពុងចូលកាន់ចន្លោះនៃផ្ទះចន្លោះនៃផ្ទះអ្នកស្រុកនឹងចំណុច1ចំណុចហ្នឹងហេតុដូចម្ដេចឧទាហរណ៍លោកគ្រូឧទាហរណ៍ឲ្យដឹងពេលដែលភិក្ខុនិមន្តបិណ្ឌបាតតាមស្រុកផ្ទះអ្នកស្រុកអាហ្នឹងហៅថាចន្លោះផ្ទះឲ្យតែចេញទៅផុតពីវត្តគឺចន្លោះផ្ទះហើយហេតុអីតែចេញទៅផុតពីវត្តឧទាហរណ៍ថាចេញពីវត្តប្រាសាទនាងខ្មៅតកើផុតវត្តបែកខាងត្បូងគឺមានផ្ទះអ្នកស្រុកហើយអត់នៅជិតក៏មាននៅក្រាំងភ្នំមែនទេនៅ
ដើមធ្លោកហើយទៅខាងឆ្វេងអត់មានផ្ទះនៅចិត្តក៏មានភូមិថ្មីច្រឡោះហ៎ពេលហ្នឹងច្រឡោះផ្ទះហ៎ហ្នឹងគេហៅថាច្រឡោះផ្ទះរបស់អ្នកស្រុកទៅខាងលិចវត្តចេញពីខាងលិចវត្តទៅយើងដើរចូលដល់ផ្លូវខាងលិចវត្តហ្នឹងត្រង់ទៅលិចនៅខាងស្ដាំដៃមានផ្ទះទេនៅខាងឆ្វេងដៃមានផ្ទះទេបើមានផ្ទះដូច្នេះគេហៅថាចន្លោះផ្ទះអ្នកស្រុកឃើញទេអញ្ចឹងត្រង់ដែលថាកន្លែងចន្លោះផ្ទះអ្នកស្រុកគឺអន្តរខរង្គបវត្តថោមិនគួរក៏បីនឹងសំពះថ្វាយបង្គំនៅចន្លោះផ្ទះអ្នកស្រុកនឹងទេពាក្យថាថ្វាយបង្គំហើយនឹងសំពះគឺចូលទៅដល់កងអញ្ជលីទាំង5បញ្ចង្គៈបដិស្ថានបញ្ចៈប្រែថា5បញ្ចង្គៈបដិស្ថានថ្វាយបង្គំដោយអង្គ5ក្បាលជង្គង់2ដៃ2ហើយក្បាល1ចេះថ្វាយបង្គំទេអញ្ចឹងហ្នឹងហើយទៅដល់លុតជង្គង់ថ្វាយបង្គំដោយបញ្ចង្គៈបដិស្ថានត្រង់នេះកាលណានៅចន្លោះផ្ទះរបស់អ្នកស្រុកដូច្នេះមិនត្រូវទៅថ្វាយបង្គំអញ្ចឹងឡើយឃើញទេមិនត្រូវទៅថ្វាយបង្គំអញ្ចឹងទេហើយដែលយើងយល់ថាអេដោយមិនសមព្រោះលោកមានវាសាចាស់លោកជាភិក្ខុបុស្សយូរហើយឯងមិនថ្វាយបង្គំដោយមិនសមថាវិន័យថាមិនសមមិនគួរក៏បីនឹងថ្វាយបង្គំអញ្ចឹងឡើយយល់ទេណាមិនគួរក៏បីនឹងថ្វាយបង្គំអញ្ចឹងឡើយនេះវិន័យត្រឹមតែសំពះប៉ុណ្ណេះមិនជាបញ្ហាទេជាទំនៀមទម្លាប់របស់ខ្មែរខ្មែរអត់មានវិន័យទេប្រសក់តែទម្លាប់របស់ខ្មែរគឺជួបគ្នាធ្វើអញ្ចឹងមែនទេធ្លាប់ឃើញណាធ្លាប់ឃើញណាអញ្ចឹងឧទាហរណ៍ថាអ៊ំជំរាបសួរធ្លាប់ទេពាក្យថាជំរាបសួរនិងសំពះមិនមែនមានតែប្រសងនឹងទេហើយមិនមែនមានតែវិន័យឲ្យធ្វើអញ្ចឹងទេគឺជាក្បួនច្បាប់ទំនៀមទម្លាប់របស់ខ្មែរតាំងពីបរមបុរាណមកម្ល៉េះអញ្ចឹងបើជួបពិខុចាស់ធ្វើតែប៉ុណ្ណេះក៏មិនបញ្ហាដែរណាតែហាមផ្ដាច់បញ្ចង្គៈបដិស្ថានលុតជង្គង់ថ្វាយបង្គំភិក្ខុដែលត្រូវគេថ្វាយបង្គំនោះនឹងត្រូវអាបត្តិនៅពេលដែលសាមណេរទៅលុតជង្គង់ថ្វាយបង្គំនៅចន្លោះផ្ទះរបស់អ្នកស្រុកចាំណាចាំទាំងអស់គ្នាណាចាំទាំងអស់អង្គឧទាហរណ៍ទៅជួបភិក្ខុសង្ឃនៅបុណ្យណាមួយយើងទៅលុតជង្គង់ថ្វាយបង្គំនៅចន្លោះផ្ទះនៃអ្នកស្រុកគឺមិនគួរនឹងក៏បីឡើយភិក្ខុចាស់ភាសាភិក្ខុក៏ដោយប្រសិនណាបើលោកថាមិនលោកឯងឆ្លើយម្លេះជួបកណាមិនមិនថ្វាយបង្គំពោះមានភាសាយើងត្រូវប្រាប់លោកវិញថាខ្ញុំកណាគោរពណាស់ព្រះអង្គគ្រូជាប្រធិរៈចាស់ភាសាខ្ញុំកណាដឹងណាស់ព្រះអង្គគ្រូបួសច្រើនហើយប៉ុន្តែក្នុងអវន្តិយបុគ្គល25នោះមានចំណុចមួយហ្នឹងថាមិនគួរក៏បីនឹងថ្វាយបង្គំនៅចន្លោះផ្ទះនៃអ្នកស្រុកឡើយ
យល់ទេអញ្ចឹងមិនមែនខ្ញុំកណាមិនគោរពព្រះអង្គគ្រូទេមិនមែនខ្ញុំកណាមិនអោនលំទោនចំពោះព្រះអង្គគ្រូទេប៉ុន្តែព្រះវិន័យប្រាប់ថាអញ្ចឹងអាចនិយាយបានទេប៉ុណ្ណឹងអញ្ចឹងយើងមិនមែនបានន័យថាម៉េចលោកឯងប៊ូមបានប្រសាហើយម៉េចបានកណាមកជួបព្រះអង្គនៅកន្លែងបិណ្ឌបាតហ្នឹងម៉េចមិនថ្វាយអង្គមត្រឹមមកលើកដៃសំពះប៉ុណ្ណេះមិនអីទេប៉ុន្តែបើឲ្យតើអោនបញ្ចាំងកះប្រសិទ្ធានក្នុងគណៈពេលនេះគឺភិក្ខុនោះត្រូវអាបត្តិហើយហើយបុគ្គលដែលគួរគោរពនេះអត់ត្រូវទៀតក្នុងគណៈពេលនោះយល់យល់អញ្ចឹងចាំទុកណានេះសិក្សាវិន័យនេះនៅសាលារៀនរបស់យើងគឺរៀនសូត្រនៅលើសាលាឆាន់រាល់ថ្ងៃសិលគឺរៀនអនុវត្តហើយនឹងរៀនបដិបត្តិដោយសិក្ខាវត្ត75អញ្ចឹងមិនមែនរៀនដើម្បីសូត្រទេលើសាលានេះគឺព្រះអង្គចេះហើយសូត្របានតែព្រះអង្គត្រូវអនុវត្តអញ្ចឹងលើសាលាគឺអនុវត្តក្នុងសាលារៀនគឺរៀនដើម្បីឲ្យចាំឲ្យសូត្របានហ្នឹងចំណុចទី1គឺអន្តរករੰងបព្វវថោចំណុចទី2រច្ឆកតោរច្ឆកតោភិក្ខុកំពុងដើរតាមច្រកលហកយើងសាមណេរតែភិក្ខុនឹងកំពុងដើរតាមច្រកលហកបានដើរប្រយដើរអញ្ចឹងច្រកលហកនឹងបានថាច្រឡោះច្រឡោះប្រហោងប្រហោងឧទាហរណ៍ផ្ទះអ្នកស្រុកអញ្ចឹងទៅកាច់កលៀននេះកាច់ទៅអញ្ចេះកាច់ទៅអញ្ចោះហើយស្រាប់ព្រះអង្គក៏ឃើញលោកពងដើររត់ពីចង្អាយទៅថ្វាយអង្គមបាច់អានឹងអត់សំរុំនឹងទទួលយកបានចំពោះអវន្តយៈបុគ្គលទី2អញ្ចឹងបើលោកពងដើរក៏អត់ថ្វាយអង្គមបានទេណាលឺហ៎លោកពងដើរអត់ទៅថ្វាយអង្គមបានទេហ្នឹងហើយច្រកលហកនិមន្តកំពុងតែនិមន្តភិក្ខុកំពុងតែនិមន្តតាមច្រកលហកអញ្ចឹងអោនទៅថ្វាយបង្គំក្រាបថ្វាយបង្គំក៏អត់សមដែរព្រោះពេលខ្លះអាច្រកលហកហ្នឹងវានៅដីហ្នឹងវាមានផុកវាមានជ្រាំទៅលុតជង្គង់ថ្វាយបង្គំវាធ្វើឲ្យប្រឡាក់ណាមួយលោកដែលត្រូវគេថ្វាយបង្គំហ្នឹងលោកមិនបានសង្រួមផងមិនបានដឹងថាគេថ្វាយបង្គំក៏គេអោនក្រឹបនេះបងដើរប្រយហើយអោនក្រឹបគេដើរប្រយថ្វាយអង្គមហើយសុយគេទៅបាត់លោកអត់បានព្រេតុកអញ្ចឹងម៉ាក់នេះបែបនេះរបៀបនេះគឺមិនត្រូវថ្វាយអង្គមឡើយយល់យល់ចាំទុកណាចាំទុកក្នុងខួរថាភិក្ខុដើរគ្រប់ច្រកលហកយើងជាសាមណេរមិនត្រូវទៅថ្វាយអង្គមពេលលោកនិមន្តដើរគ្រប់ច្រកលហកនេះទេឃើញទេចំណុចទី3អោតមៈសេតោណាអោតមៈសេតោភិក្ខុកំពុងនៅក្នុងទីងងឹតក្នុងវត្តក៏ដោយតែនៅកន្លែងងងឹតឈឹងក៏មិនទៅថ្វាយបង្គំដែរអត់ត្រូវរឿងដែលយើងត្រូវថ្វាយបង្គំគេនៅទីងងឹតលឺតមាត់ហើយស្រាប់យើងថ្វាយបង្គំ
ដឹងតែត្រូវថ្វាយបង្គំពេលហ្នឹងមិនដឹងថាលោកបងធ្វើអីពេលគេនៅទីងងឹតហេងសួយលោកអត់ជាពោហេងសួយលោកបងតែធ្វើអ្វីមួយដែលយើងមិនបានដឹងយើងចេះតែថ្វាយបង្គំគេចឹងឲ្យចំណាំមើលលោកគ្រូបួសប្រមាណប្រសាក៏ដោយ20ឆ្នាំក៏ដោយ30ឆ្នាំក៏ដោយបួសប្រមាណក៏ដោយឲ្យតែលោកនឹងនៅក្នុងទីងងឹតមិនត្រូវទៅថ្វាយបង្គំឡើយចាំទុកណាចាំទុកនៅទីងងឹតមិនត្រូវថ្វាយបង្គំទេអត់ត្រូវទេមិនត្រូវនៅក្នុងអវន្តិយបុគ្គលនឹងទេចាំទេយល់ទេឲ្យតែនៅក្នុងទីងងឹតទី4អសៈមន្តអសៈមន្ណាហរន្តោត្រូវទេអសៈមន្ណាហរៈហរន្តោភិក្ខុកំពុងខ្វល់ខ្វាយក្នុងកិច្ចការអ្វីមួយដូចម្ដេចទៅពេលលោកពងខ្វល់ខ្វាយក្នុងកិច្ចការអ្វីមួយដែលយើងត្រូវថ្វាយបង្គំឧទាហរណ៍បាញ់មិញឃើញញោមម្នាក់មកថ្វាយបង្គំលោកគ្រូដែរហើយឃើញលោកគ្រូពងប្រាប់គេលើកអានេះហ៎អាហ្នឹងឯងខែភេទអញ្ចឹងឯងបើឃើញលោកពងរវល់មិនបាច់ទៅថ្វាយបង្គំទេព្រោះអីព្រោះលោកអាចបានចាប់អារម្មណ៍អ្នកថ្វាយបង្គំមិញមិញឥឡូវមិញមិញឃើញគាត់ទៅបានលោកគ្រូសួរតាមក្រោយថាអញ្ជើញមកពីណាអីពីណាមិញហ្នឹងអញ្ចឹងតែពេលនេះលោកគ្រូពងរវល់ឯណេះហើយគាត់ថ្វាយអង្គមលោកគ្រូអត់បានចាប់អារម្មណ៍គាត់ទេព្រោះលោកគ្រូពងសួរគ្នានេះណាអញ្ចឹងធ្វើឲ្យអ្នកដែលមកថ្វាយអង្គមហ្នឹងអសទ្ធាឯងថ្វាយអង្គមធ្វើបងើយព្រោះអីបានគេបងើយព្រោះគេកំពុងតែរវល់យល់ឡើយទេឧទាហរណ៍សាមណេរគ្រប់អង្គទៅកន្លែងលោកគ្រូធំធំគាត់ថាលោកម្ចាស់តាមុនទៅស្រាប់តែលោកពងតែបោះសម្រាមណាបោះសម្រាមអញ្ចឹងហើយព្រះអង្គទៅថ្វាយបង្គំបោះសម្រាមជាកិច្ចទេជាកិច្ចហ្នឹងណាហៅកិច្ចអ្វីមួយបើលោកពងបោះសម្រាមមិនត្រូវតែថ្វាយបង្គំទេឬបើលោកពងតែនិយាយជជែកគ្នារឿងអីមួយគួរទេគួរថ្វាយបង្គំទេអត់ទេព្រោះលោកពងតែជជែកវែកញែករឿងអ្វីមួយកិច្ចការអីមួយហើយយើងតែថ្វាយបង្គំមិនសមគួរឡើយឃើញទេឧទាហរណ៍មួយទៀតឧទាហរណ៍ថាលោកគ្រូកកដានឹងពេលដែលព្រះអង្គនិមន្តទៅលោកគ្រូពងតែអរិយរាញ័យពងញ័យក្នុង Facebook ពងញ័យក្នុងវិទ្យុផ្សាយផ្ទាល់អីចឹងទៅកូនសិស្សទៅថ្វាយអង្គមសំគួរទេអត់ទេតើតែលោកពងអង្គុយអត់មានការងារឲ្យធ្វើអង្គុយទំនេតែយើងសំគួរទៅថ្វាយអង្គមលោកគ្រូកណាថ្វាយបង្គំហ្នឹងគេហៅថាវន្តិយៈបុគ្គលគួរថ្វាយបង្គំតែបើសិនជាឃើញធ្វើកិច្ចការអ្វីមួយហៅថាអវន្តិយៈបុគ្គលមិនគួរនឹងទៅថ្វាយបង្គំទេចាំទេចាំខ្លួនឯងត្រូវចាំអាហ្នឹងចាំខ្លួនឯងទៅមើលពេលដែលទៅសុំលោកទៅណាមើលតើលោកពងរវល់អត់
បើលោកបងរវល់កិច្ចការអ្វីមួយកុំបាច់ទៅតែបើលោកទំនេរថ្វាយបង្គំចោះມັນខុសអីទេយល់ទីម៉ានេះមិញទី4ណាទី5ទី5សុតតោសុតតោភិក្ខុកំពុងសង្ឃលោកលោកសង្ឃលោកសមកងងហើយយើងទៅដល់គូកណាថ្វាយគុំដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាព្រះអង្គគ្រូងងហើយនេះទៅកងអញ្ជលីលុតជង្គង់ក្នុងក្បែរលោកនោះចឹងកណាសុំថ្វាយគុំដោយសេចក្តីគោរពព្រះអង្គគ្រូងសំទេអត់ទេលោកពងសំងហើយយើងទៅថ្វាយគុំលោកបុគ្គលដែលសំងសឹងលក់អញ្ចឹងគេហៅថាអវន្តិយបុគ្គលហើយមិនគួរក៏បីទៅថ្វាយគុំទេចាំមើលលោកភ្ញាក់សិនថ្វាយគុំហើយបើពងលក់អញ្ចឹងទៅថ្វាយគុំគឺវាអត់ត្រូវរឿងណាទី5ទី6យាគូប៉ាណេពងឆាន់បបោអានឹងរឿងឃើញរឿងច្រើនណាស់ឃើញរឿងច្រើនជាពិសេសនៅវត្តយើងហ្នឹងពេលលោកពងអង្គុយឆាន់បបោប្រធិរៈចាស់ចាស់អញ្ចឹងលោកគ្រូកណាថ្វាយគុំកណាសុំទៅដោះទុក្ខសាកតិគ្រូអីចឹងណាមិនបាច់ទៅថ្វាយគុំដោយបញ្ចាំងកៈហ្នឹងឯងហើយលោកគ្រូនឹងបើលោកមិនចេះវិន័យលោកប្រកាសជាថាយើងឆ្លើយលោកគ្រូកណាទៅទប់ទឹកតិចហើយមើលមុខបួសបានភាសាឯងកណាបួស3ភាសាឯងហើយ3ភាសាអត់ចេះថ្វាយគុំសុំមកស្រួលបួលឯងលោកគ្រូនៅក្នុងអវន្តិយបុគ្គលលោកគ្រូត្រូវលោកគ្រូប្រាប់រៀងចេះតិចនៅក្នុងអវន្តិយបុគ្គលចំណុចទី6លោកគ្រូឯងដូចជាខ្ញុំកណាឃើញវិន័យហ្នឹងដាក់ថាយាគុបាណីបើវិខុចាស់ភាសាពងឆានបបអញ្ចឹងខ្ញុំកណាមិនអាចទៅអោនដោយបញ្ចាំងកៈប្រសិទ្ធានបានទេអញ្ចឹងលោកគ្រូកុំខឹងកណាអីលោកគ្រូមុនទៅមើលវិន័យផងណាលោកគ្រូណាដាក់ឲ្យឆ្អែតលោកគ្រូនឹងតិចឲ្យឆាន់បបោមួយត្រីងៀតនឹងឲ្យសល់ដំណឹងហ្មងអញ្ចឹងកណាបានតែប៉ុណ្ណេះលោកគ្រូកណាសុំទៅបន្ទប់ទឹកតិចណាលោកគ្រូហើយសុំមិនបានថ្លែងគុំកណាអវន្តិយបុគ្គលទី6គេថាអញ្ចឹងលោកគ្រូណាយល់យល់កិច្ចនេះគឺត្រូវចេះមិនមែនត្រូវយល់ត្រូវបដិបត្តិមិនមែនចាំទេយល់បដិបត្តិហ្នឹងហើយគឺលោកអង្គឆានបបោមិនត្រូវទៅថ្វាយគុំទេទី6អស់ហើយចូលទី7ទី7ទី7ខាតន់តោភិក្ខុកំពុងតែឆាន់ខាតេនិយៈខាតេនិយៈហ្នឹងអីគេហ៎ខ
ខាតនយៈនិងភោជនីហាភោជនីយៈខាតនយៈភោជនីយៈខាតនយៈលោកពងឆាន់ប្អែងពងដាក់អានសំជេកប៉ុនប៉ុនកោដៃខាត់កងកងប្អែងហើយបងចង់ពងហែកអាទុរេននោះដៃសពនេះចាន់ទុរេនលោកសស្គុះទាំងអស់ហើយដាក់ហើយមកថ្វាយអង្គមកណាថ្វាយអង្គមលោកគ្រូមកវិឆ្ងាយហ៎មកវិវត្តឆ្ងាយជាអកន្តកោថ្វាយអង្គមបងគ្រូកណាចាប់ទៅមើលលោកពងអាកាន់ប្អែមហ៎ពងឆាន់ហ៎អញ្ចឹងមិនគួរក៏បីទៅថ្វាយអង្គមទៅហ្នឹងទេហេងសួយលោកយកដៃលោកទៅថែចេះវិញវាប្រឡាក់អស់លីងមើលទៅអត់សមញញាយអញ្ចឹងអញ្ចឹងពេលលោកឆានខាតនយៈគឺមិនត្រូវមិនត្រូវថ្វាយបង្គំទេចាំទេចាហើយបើសិនយើងមកដល់យើងឈរនៅគៀនហ្នឹងហើយលោកថាចាំមិនលោកឯងដូចជាឆ្លើយម្លេះមកដល់វត្តគេហើយមិនមិនថ្វាយអង្គមគេហើយយើងជាលោកនេនផងយើងប្រាប់ទៅលោកគ្រូកណាគ្រប់លោកគ្រូណាស់តែអវន្តយៈបុគ្គលចំណុចទី7ប្រាប់ថាមិនត្រូវថ្វាយអង្គមលោកគ្រូពេលបងឆាន់អានោះទេសំទោសណាស់លោកគ្រូណាស់ឃើញទេតាមព្រះវិន័យបានខ្ញុំកណាមិនតន់ថ្វាយអង្គមពេលលោកគ្រូឆាន់ហើយទៅបានខ្ញុំកណាថ្វាយអង្គមយល់ទេយល់ទី8ទី8គឺភុញចន្ទោបងអាឆាន់ភោជនីហាភោជនីយៈឆាន់បាយឆាន់អីអីហ្នឹងក៏មិនត្រូវទៅថ្វាយអង្គមដែរចាំឲ្យលោកឆាន់ហើយចាំថ្វាយអង្គមកណាឃើញភាសច្រើនអញ្ចឹងពេលលោកគ្រូឆាន់ក្តីពេលដែលយើងនិមន្តទៅវត្តផ្សេងផ្សេងក្តីពេលដែលលោកពងឆាន់យើងចេះតែទៅថ្វាយអង្គមលោកលោកក៏មិនបានទៅប្រាប់យើងថាកុំថ្វាយអង្គមកណាក្នុងគណៈពេលគណៈពងឆាន់អញ្ចឹងលោកដែរប្រាប់ដែរអត់ទេមិនប្រាប់ហើយមានលោកតាលោកតាខ្លះលោកមិនសូវចេះវិន័យលោកខឹងយើងទៀតលោកខឹងយើងហ่ะខឹងយើងមិនថ្វាយអង្គមរៀងឆ្មើងតែអត់ដឹងតែពេលហ្នឹងគឺមិនត្រូវនឹងថ្វាយបង្គំទេវាខុសប៉ុន្តែលោកតាមួយចំនួនលោកអត់បានគិតអញ្ចឹងទេលោកថាយើងឆ្លើយឃើញទេអញ្ចឹងគណៈពេលហ្នឹងត្រូវតែទូលោកក៏បានដែរទូលោកប៉ុន្តែបើទូលមិនស្រួលខឹងទៀតយីអាក្មេងមិនទាន់អាចក្បីក្បាលបើដៅអញមានសួយទៀតហ្នឹងណាពួកខ្លះមានមានអ្នកអញ្ចឹងប៉ុន្តែយ៉ាងណាវិន័យគឺជាអ្នកចង្អុលបង្ហាញប្រាប់មិនត្រូវគួកបីអីនឹងថ្វាយបង្គំពេលប្រធេរៈចាស់ចាស់ភិក្ខុចាស់ចាស់លោកបងឆាន់ឆាន់អាហារឡើយណាទីម៉ានមិញទី9ផតតកេផតតកេមិនត្រូវថ្វាយបង្គំភិក្ខុកំពុងតែនៅក្នុងរោងផតរោងផាត់ហ្នឹងរោងអីរោងបាយរោងផាត់ណារោងបាយព្រោះរោងផាត់ហ្នឹងផាត់ហ្នឹងបាយហើយអាហាររោងអាហារហ្នឹងហើយມັນត្រូវតែថ្វាយអង្គមលោកហ្នឹងទេព្រោះក្រោយលោកប្រឡាក់ខ្ជុំ
ដោយសារមានសៀងមានឆៃបើមានស្អីនោះមើលតើមើលកន្លែងរោងផាត់យើងហ៎មានអីខ្លះមើលមើលមើលក្រោយមើលអឈុំផងទឹកបាយផងឲ្យទៅថ្វាយអង្គមមិនម៉េចមិនសួរមិនគួសមទេមិនសមរម្យឡើយអញ្ចឹងចំណាំទុកណាថ្វាយអង្គមលោកគ្រូអីកុំទៅថ្វាយអង្គមនៅរោងផាត់ណាលឺទេតេញតោគោរពមកកណាគោរពលោកគ្រូថ្វាយអង្គមនៅរោងផាត់ហើយលោកគ្រូចេះតែឲ្យវាថ្វាយអង្គមលោកគ្រូត្រូវអបាត់ហើយដល់ពេលកូនសិស្សដឹងអបាត់ដែរដឹងឲ្យលោកគ្រូត្រូវដែរទៅនាំអាទោសហ្នឹងឲ្យលោកគ្រូទៀតអញ្ចឹងចំណុចទី5 4នេះគឺមិនត្រូវថ្វាយអង្គមនៅក្នុងរោងផាត់ឡើយយល់យល់ចំណុចទី10ទី10ឯកាវត្តោភិក្ខុជាសត្រូវនឹងគ្នាមិនត្រូវថ្វាយអង្គមទេភិក្ខុសត្រូវនឹងគ្នាបាននេះដល់ភិក្ខុបងឆ្លោះគ្នាយល់ទេភិក្ខុឆ្លោះគ្នាយល់ទេភិក្ខុកនិងភិក្ខុខបងឆ្លោះគ្នាលោកនេះយើងមិនដឹងថាឆ្លោះរឿងអីទេព្រោះសម័យប្រាប់ក៏មានលោកឆ្លោះគ្នាដូចគ្នានោះដូចរឿងធម្មកថាហើយនឹងវិន័យធម៌ឆ្លោះគ្នារឿងចូលប្រគុណមិនចាក់ទឹកមកហ៎ត្រូវទេដែលលើរឿងហ្នឹងឯងនៅក្នុងធម្មបទប្រែមានហ្នឹងឯងឆ្លោះគ្នារឿងចូលប្រគុណមុនក្រោយអត់ចាក់ទឹកហ្នឹងសម័យព្រះគង់នៅព្រះអង្គគង់នៅហ្នឹងហើយអត់សម្អាតអ្នកចូលមុនអ្នកចូលក្រោយទៅធម៌មកកកកណ្ដាអាចមិនចេះចាក់ទឹកឃើញទេអីធ្វើដល់អ្នកចេះធម៌ហើយនៅភ្លើគួតគួតទៀតនោះចេញមកលោកឯងថាម៉េចមិញលោកឯងថាម៉េចហ៎ក៏ឆ្លោះគ្នាទៅឆ្លោះគ្នាពេលនោះណាឧទាហរណ៍ពងឆ្លោះគ្នាតាំងតសៃក៏ស្រាប់មានលោកនេនកណាថ្វាយអង្គមលោកគ្រូអារម្មណ៍ទាំងពីរអង្គពងតខ្វែងគ្នាចេះយើងទៅដល់កណាថ្វាយអង្គមលោកគ្រូដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងតែយ៉ាងក្តីលែងតែលោកសុបាយចិត្តទេពេលហ្នឹងអត់ទេអឺផាយហ្នឹងបងបងអាសំឡុតគ្នាអើតោះតោះឆាតោះណាឌឺផងអីផងវាទៅជារឿងមិនមែនទៅជាមង្គលទេភិក្ខុទាំងពីរព្រះអង្គកាលនោះឆ្លោះគ្នាបែងចែកកូនសិស្សកូនសិស្សចែកគ្នាកូនសិស្សណាមកខាងធម៌មកធិបគឺមកធម៌មកធិបកូនសិស្សណាមកវិន័យធម៌មកវិន័យធម៌អស់ចែកគ្នាមកវត្តហ្នឹងចែកជា2តើចែកគ្នាជា2ដល់តបិនបាទទៀតញោមណាស្រឡាញ់លោកធម៌មកធិបគេដាក់បាទទៅធម៌មកធិបញោមណាស្រឡាញ់វិន័យធម៌គេដាក់បាទទៅវិន័យធម៌ចែកទៀតញោម2ទៀតជា2ក្រុមទៀតទេវតាណាស្រឡាញ់ធម៌មកធិបគេមកកាន់ជើងទៅធម៌មកធិបទេវតាណាស្រឡាញ់វិន័យធម៌មកកាន់ជើងទៅវិន័យធម៌បែកទាំងទេវតាទៀតឃើញទេទេវតាកាន់ជើងទៀតទៅបានពុទ្ធព្រះអង្គទ្រង់សម្រាប់សម្រួល
ឲ្យត្រូវគ្នាវិញកុំឲ្យឆ្លោះគ្នាតើទាំងពីរអង្គនឹងស្ដាប់ដែរអត់ស្ដាប់ទេភិក្ខុទាំងពីរអង្គមិនស្ដាប់កូនសិស្សក៏មិនស្ដាប់ដែរគ្រូអញត្រូវនោះប្រកាន់ថាគ្រូអញត្រូវគ្រូអញចូលអត់ចាក់ទឹកត្រូវមួយទៀតប្រកាន់ថាគ្រូអញចូលទៅក្រោយឃើញគ្រូលោកឯងអត់ចាក់ទឹកបានលោកគ្រូអញខឹងឃើញទេប្រកាន់គ្នាអញ្ចឹងមិនស្ដាប់គ្នាទៅបានពពុទ្ធជាអង្គម្ចាស់ព្រះអង្គក៏និមន្តចេញចាកអំពីទីអារាមនឹងទៅក៏បាននិមន្តទៅកាន់ព្រៃរកិតពន់ទៅគង់ជាមួយនឹងដំរីបាលិលាយកៈនិងសត្វស្វាឃើញទេគាត់ឃើញកំនូឯនោះអូកំនូនោះនោះឃើញឯនោះក្នុងព្រៃហ្នឹងឃើញឯឃើញស្វាដំរីហ្នឹងឈ្មោះបាលិលាយកៈហើយក្នុងព្រៃហ្នឹងហៅថាព្រៃរកិតវ័នព្រៃហ្នឹងគឺព្រៃច្រើនហើយចង្អៀតណែនអញ្ចឹងព្រះអង្គបដៅកូនចៅមិនស្ដាប់ព្រះអង្គក៏ចេញចាកទៅមិនមែនបានន័យថាព្រះអង្គគ្មានលទ្ធភាពបដៅទេតែព្រះអង្គទ្រង់ព្រះបរិវិតិកៈថាពេលតថាគតចេញបាត់ភិក្ខុទាំងអស់នឹងដឹងខ្លួនខុសជាមិនខានចាំពេលហ្នឹងមិនអាចបដៅបានចេញទៅចេញទៅក៏បរិស័ទដែលប្រកាន់បពុះហ្នឹងក៏គិតយូរយូរទៅសំបីតព្រះលោកមិននៅផងភិក្ខុ2-3 អង្គហ្នឹង2អង្គហ្នឹងហើយនឹងកូនសិស្សទាំងអស់ប្រហែលជាមិនធម្មតាទេពុទ្ធបដៅមិនស្ដាប់ផងអញ្ចឹងយើងឃើញលោកមកបិណ្ឌបាតគិតឈប់ដាក់បាយឲ្យហ្មងទៅដាក់ទៅអីឆ្លោះគ្នាព្រះនិយាយស្ដាប់ផងមុំយើងមែនព្រះផងអញ្ចឹងលែងដាក់ទៅយូរទៅអត់អាហារអត់អីអីទៅយូរទៅលែងមានអ្នកដាក់ដល់អត់មានអ្នកដាក់ទៅបានដឹងខ្លួនខុសហើយនៅជាមួយតម្រៃល្អជាងនៅជាមួយលោកទៅទៀតតម្រៃបាលិលាយកៈហ្នឹងចេះបំរើទឹកក្តៅទឹកត្រជាក់ណាមើលពេលយកព្រះអង្គធ្វើចង្ក្រមភាវនាតម្រៃហ្នឹងយកអាប្រម៉ោយហ្នឹងកាន់ដបងកាន់ដបងមួយដើរវាយព្រៃដើរវាយព្រៃជុំវិញព្រះអង្គពងអង្គុយចង្ក្រមភាវនានិមន្តដើរចង្ក្រមអីហ្នឹងវាយព្រៃដើម្បីឲ្យសត្វអសេរពឹសផ្អើលជិះចេញពីកន្លែងព្រះព្រោះព្រះអង្គកំពុងតែភាវនាធរនឹងតម្រៃគេធ្វើអញ្ចឹងណាអ្នកតម្រៃហ្នឹងចេះជាងលោកទៀតព្រោះធម្មកថាគេនិយាយធោះឆ្លោះគ្នាអត់មានតម្រៃទេណាហើយដល់ពេលគេបំរើទឹកក្តៅវាធ្វើអញ្ចេះគេរកកលុកកលុកទឹកណាមួយមកល្មមហើយគេពមៀលអាអស់ងាប់ងាប់ហ្នឹងហើយគេយកអស់ងាប់ងាប់ហ្នឹងយកមកពមៀលតើយកមកពមៀលអស់ងាប់ហ្នឹងកគ្នាហើយគេយកប្រម៉ោយគេយកឈើមួយទៀតរូបតាគៀតឈើទៅតាគៀតមកតាគៀតទៅតាគៀតមកឆេះទៅជាភ្លើងដុតអស់ហ្នឹងគល់អស់ហ្នឹងឲ្យគល់អស់ហ្នឹងឆេះឆេះហើយដល់គល់អស់ហ្នឹងទៅជាងើកភ្លើងទៅបានគេយកជើងធាក់ពមៀលចូលកលុកហ្នឹងទៅតើពមៀលចូលកលុកហ្នឹងតម្រាំនឹងភ្លើងហ្នឹងឲ្យលុតអស់ទឹកហ្នឹងវាក្តៅឡើងឃើញទេអញ្ចឹងគេក៏ទៅថ្វាយអង្គមព្រះអង្គសូមព្រះអង្គនិមន្តស្រង់ទឹកក្តៅឃើញទេហ្នឹងតម្រៃហ្នឹងឃើញទេបានបើជាងលោកវិន័យធម៌លោកធម្មកថានឹងទៀតឃើញទេហ่าដល់ពេលព្រះអង្គនិមន្តបិណ្ឌបាត
ចេញផុតព្រៃតម្រៃហ្នឹងអ្នកស្ពេបាទឲ្យព្រះអង្គអ្នកកាន់សង្ឃក្តីឲ្យព្រះអង្គអញ្ចឹងព្រះអង្គនិមន្តមុនតម្រៃនៅដើរតាមក្រោយពេលខ្លះព្រៃនឹងក្រាស់ពេកតម្រៃទៅមុនព្រះអង្គតាមក្រោយតម្រៃដើរគោះព្រៃក្រៃលោមមានពោះមានអសេរពឹសខំព្រះអង្គដល់ពេលព្រះអង្គទៅដល់មាត់ព្រៃប្រគេនថ្វាយបាទហ្នឹងទៅព្រះអង្គថ្វាយសង្ឃក្តីទៅព្រះអង្គហើយមិនទៅតាមព្រះអង្គទេខ្លាចអ្នកស្រុកផ្អើលក៏នៅចាំព្រះអង្គនៅនឹងមាត់ព្រៃហ្នឹងពេលព្រះអង្គនិមន្តមកពិបិណ្ឌបាទវិញតម្រៃហ្នឹងឯងក៏ទទួលយកបាទយកសង្ឃក្តីដើរជាមួយនឹងព្រះអង្គនិមន្តមកកន្លែងវិញឆ្លាតទេឆ្លាតទេឆ្លាតក្រាន់បើជាងវិន័យធម៌ឲ្យធម្មកថាគេដល់ឃើញទេបំរើអញ្ចឹងឯងអត់មានអ្នកណាហ៊ានធ្វើបាបព្រះអង្គទេហើយស្វាស្វារៀបចង្ហាន់ថ្វាយព្រះអង្គមិនមែនតែខ្មុំមកផ្លិតហ្នឹងទេស្វាដើរបេះផ្លែឈើបេះផ្លែឈើណាដែលព្រះអង្គអាចឆាន់បានបេះមកថ្វាយព្រះអង្គក្រោយមកបានមានខ្មុំអីចឹងទៅបេះខ្មុំហ្នឹងយកកូនចេញអស់ទៅយកខ្មុំមកថ្វាយព្រះអង្គតើប្រគេនខ្មុំហ្នឹងព្រះអង្គយកផ្លិតខ្មុំហ្នឹងព្រះអង្គទទួលផ្លិតខ្មុំហ្នឹងហើយតើបានស្វាសบายចិត្តតើសบายពេកទៅជាលោតជាហក់ហក់លោតលោតលើដើមឈើព្រះអង្គទទួលខ្មុំហើយសบายចិត្តណាព្រះអង្គទទួលហើយលោតវាអត់មើលអាមេឃបាក់អាមេឃងាប់ធ្លាក់មកបត់កងាប់បាត់ងាប់ស្វាហ្នឹងងាប់មុនតម្រៃហ្នឹងហើយបត់កងាប់បាត់តើងាប់បាត់ដោយអំណាចនៃបុណ្យរបស់ស្វាហ្នឹងបានធ្វើក៏ទៅកើតជាទេវតាទៅស្វាហ្នឹងហ្នឹងហើយហៅថាទេវតាស្វានិយាយអំពីតម្រៃម្ដងតម្រៃនេះពេលដែលភិក្ខុពីរអង្គនឹងដឹងកំហុសខុសហើយទាំងគ្រូទាំងសិស្សដឹងខុសហើយក៏មិនហ៊ានមករកព្រះអង្គទេតែទៅពឹងអានន្តឲ្យអានន្តជួយមកនិយាយព្រះសុំទោសព្រះអង្គដើម្បីបានឱកាសខមាទោសព្រះអង្គថាខ្ញុំព្រះអង្គខុសហើយអីចឹងចឹងទៅពឹងអានន្តអានន្តក៏នាំភិក្ខុសង្ឃទៅ500អង្គនិមន្តទៅដល់ក្នុងព្រៃហ្នឹងមិនទាន់ចូលទៅដល់ព្រៃទេនៅមាត់ព្រៃព្រះអានន្តក៏ប្រាប់ភិក្ខុទាំងឡាយថាអវសោអ្នកដ៏មានអាយុបើសិនជាយើងទៅទាំងអស់អង្គក៏មិនប្រសើរដែរក្នុងគណៈពេលនេះព្រោះមិនដឹងថាបតីរបស់ព្រះអង្គនឹងលោកសោមនស្សឬក៏តោមនស្សជាមួយព្រះអង្គគ្រប់អង្គឡើយអញ្ចឹងសូមអ្នកដ៏មានអាយុនៅចាំខ្ញុំកណានៅមាត់ព្រៃនេះចុះទុកឲ្យខ្ញុំកណាទៅតែមួយអង្គឯងបានហើយឃើញទេអញ្ចឹងអានន្តក៏ចូលទៅចូលទៅតម្រៃពងកាន់ដបងព្រោះពងដៅវាយព្រៃសាក់ខ្លែអសេរពើហើយដល់ឃើញអានន្តទាញដបងដាក់ហ្មងដាក់កាន់ប្រម៉ោយហ្នឹងទាញដបងដាក់អានន្តហ្មងហើយកាលហ្នឹងដឹងអានន្តរត់អត់ដល់ពេលកាន់ដបងដាក់អានន្តពុទ្ធជាអង្គម្ចាស់ស្រែកថាណែបាលិលាយកៈកំវៃអីសាវៈតថាគតតិតាមិនមែនសត្រូវទេមិនមែនអសេរពឹសឡើយគឺសាវៈតថាគតអញ្ចឹងបានទុកដបងសិនប៉ិនអត់ទុកចិត្តទេណាចាំមើលបើសិនជាសាវៈកូនសិស្សរបស់ពុទ្ធមែនប្រកបជាគង់លើអាសនៈទៀតជាងព្រះអង្គអធិរាជព្រះអង្គគង់លើអាសនៈខ្ពស់
បើបើបើកូនសិស្សព្រះអង្គមែនប្រកាសជាគង់អាសនៈទៀបគោរពព្រះហើយតែបើសិនជាលោកនឹងទៅគង់ខ្ពស់ជាងព្រះត្រូវមកដបងហ្នឹងតាមកាន់ឲ្យតាមទៀតចាំមើលតាគង់ខ្ពស់មកដបងមិនមែនកូនសិស្សទេតែបើគង់ទៀបជាងព្រះអង្គគឺប្រកាសជាកូនសិស្សហើយតែតាមមើលអណ្ណនអញ្ចឹងអណ្ណនលោកគង់លើអាសនៈខ្ពស់ឲ្យទៀបទៀបព្រោះអណ្ណនជាសាវកដែលគោរពព្រះមិនកែប្រែនៅមុខព្រះអង្គក៏គោរពនៅក្រោយខ្នងព្រះអង្គក៏គោរពដូចគ្នាអញ្ចឹងអណ្ណនគង់ទៀបអូកូនសិស្សព្រះអង្គមែនបោះដបងចោលមួយខ្លួនលោកឯងបើមែនត្រូវហើយបាននិយាយរឿងរ៉ាវនឹងទូលព្រះអង្គទៅព្រះអង្គក៏ព្រមយាងត្រឡប់មកវិញពីខោសងចាំនៅតាមផ្លូវនឹងមាត់ព្រៃនឹងច្រើ500អង្គប៉ុន្តែដំរីឮថាព្រះអង្គយាងទៅវិញខកចិត្តមិនបាននៅបម្រើទៀតព្រោះ3ខែហើយមកប្រសាអញ្ចឹងក៏ជូនដំណើរព្រះអង្គកាន់សង្កដីកាន់អីទៅសម្រាប់ព្រះអង្គពេលដែលដំរីនឹងបានធ្វើដំណើរជូនព្រះអង្គដល់មាត់ផ្លូវព្រះអង្គក៏ទទួលសង្កដីអំពីបាលីលាយកៈហើយព្រះអង្គត្រាស់តបដំរីថាមនាលបាលីលាយកៈពេលនេះខណៈនេះប្រសិនណាបើអ្នកមិនមែនជាសត្វដេរិឆានទេអ្នកនឹងបានសម្រេចធម៌ជាន់ខ្ពស់ជាអរិយបុគ្គលថ្នាក់សោតាហើយមនាលបាលីលាយកៈតែអ្នកគឺជាសត្វដេរិឆានមិនបានមគ្គមិនបានផលឡើយបាលីលាយកៈចូលអ្នកជូនដំណើរតថាគតត្រឹមនេះបានហើយតថាគតមានកូនសិស្សចាំគាល់ចាំថែចាំបម្រើហើយចូលអ្នកត្រឡប់ទៅវិញចុះព្រះអង្គទទួលសង្កដីព្រះអង្គយាងទៅជាមួយភិក្ខុសង្ឃ500អង្គដំរីនឹងនៅមើលឈរនៅមាត់ផ្លូវនឹងមើលព្រះអង្គរហូតហូរទឹកភ្នែកដំរីនឹងហូរទឹកភ្នែកយំព្រោះសំណោះថាមិនបានជួបព្រះអង្គទៀតហើយសំណោះខ្លួនឯងមិនមែនជាមនុស្សព្រោះជាសត្វដំរីយំហូរទឹកភ្នែករហូតមើលទៅដល់ព្រះអង្គផុតកតុយភ្នែកបាត់លែងឃើញព្រះអង្គនឹងភិក្ខុសង្ឃក៏អាដំទ្រូងហ្នឹងវាក្រំគេហៅថាបែកដំទ្រូងណាគេអង្គណាក៏តម្រៃហ្នឹងងាប់នៅមាត់ផ្លូវហ្នឹងទៅពេលដែលតម្រៃហ្នឹងងាប់នៅមាត់ផ្លូវនេះចុតិបរិសន្ធិរបស់តម្រៃទៅជាទេវបុត្រទៅហ្នឹងហើយនៅរាល់ថ្ងៃហ្នឹងជាទេវបុត្រមួយដែលកើតអំពីបាលីលាយកៈតម្រៃព្រោះហេតម្រៃឆ្លាតទេស្វាឆ្លាតទេហើយពិខុសសង្ឃវិន័យធោឲ្យនឹងធម្មកថាឆ្លាតទេអញ្ចឹងបានន័យថាពេលហ្នឹងអន់ជាងសត្វទៅទៀតទើបបានដឹងកំហុសខ្លួនឯងឥឡូវវិលមកវិញបើឃើញពិខុសសង្ឃពងឆ្លោះគ្នាណាកុំទៅថ្វាយបង្គំលឺហ៎ថ្វាយបង្គំហេសួយពងកពុលមុខត្រូវទៀតយើងហ្នឹងចំណុចទី10មិញទី10ទី11អញ្ញវិហេតោពិខុសកំពុងតែព្រះគំនិតគិតអ្វីមួយយល់ទេព្រះគំនិតព្រះគំនិតហ្នឹងគេហៅមនុស្សផ្លឹកឯងផ្លឹកពងសម្លឹងមើលឧទាហរណ៍នេះលោកគ្រូធ្វើឧទាហរណ៍ពងសម្លឹងមើលអញ្ចឹងហ
ើយព្រិចក៏អត់ព្រិចដែរមើលហើយដល់លោកមកថ្វាយអង្គមពោះផ្លឹកទៅដឹងរឿងអីគ្រូណាថ្វាយអង្គមលោកគ្រូគាត់ថ្វាយអង្គមទៅបាត់ញោមអូលោកមកពីណាអ្នកអាពេលផ្លឹកចឹងកុំព្រោះសម័យព្រះវាមានចេះវាមានលោកផ្លឹកប៉ុន្តែលោកកាន់ដបងណាលោកផ្លឹកបើលោកកាន់ដបងកាន់ទពក់ឬកាន់អីមួយស្អាប់ដល់យើងលោកកងគិតអារម្មណ៍ផ្លឹកគិតរឿងផ្សេងតែភ្នែកបើកចឹងហ៎គិតទៅលោកគ្រូមកដល់ភូមិនេះណាមកដបងចឹងអាពេលផ្លឹកកុំមកកៃលោកថ្មោងចឹងបានព្រះអង្គហានហវន្តយៈបុគ្គលទី11ហ្នឹងកុំទៅថ្វាយអង្គមព្រោះវាមានហេតុកៃលោកមកថ្មោងមកតពុះអីទៅហ្នឹងហើយចឹងពេលហ្នឹងកុំមើលលោកផ្លឹកកុំថ្វាយអង្គមលោកទី12ឧចារង្គករន្តោភិក្ខុសង្ឃកំពុងតែបន្ទោបង់ឧចារៈអូចារអីអេមែនអាចទេចុះប៉ាសាវៈណាអញ្ចឹងវិខោសង្ឃពងអត់ដោះទុកសត្វនៅក្នុងបន្ទប់ទឹកយើងទៅដល់ថ្វាយអង្គមក្រៅបន្ទប់ទឹកលោកគ្រូកណាថ្វាយអង្គមគ្រូបងធ្វើអីគ្រូកណាថ្វាយអង្គមមិនបាច់ទេមិនបាច់ទៅគួសមដល់ថ្នាក់ហ្នឹងទេលើកហ៎ចំណាំមើលបើថាបងបន្ទោបងអុចារៈមិនបាច់ទៅគួសមទេល្មមទៅបានហើយមិនបាច់ទៅរូបដល់ថ្នាក់ហ្នឹងទេទី13បស្សាវង្គករន្តោភិក្ខុសង្ឃកំពុងដែរបន្ទោបងនៅបស្សាវៈណាដូចគ្នាហ្នឹងបងប្អូនវាបងប្អូនជីដូនមួយចឹងអាពេលហ្នឹងក៏មិនត្រូវទៅថ្វាយអង្គមដែរណាអត់ទេអត់ត្រូវទេណាទី15អុកខិតតកោ14ឬ15 14បស្សាវៈហើយហើយហ៎បស្សាវៈ2ហ៎12 13 14បស្សាវៈអបស្សាវៈ2បស្សារៈទី14ភិក្ខុអសរសេរខុសបតោបងបស្សាវៈ2ហ្នឹងហ្នឹងហើយអញ្ចឹងខុសហេបានន័យថាភិក្ខុសង្ឃអាក្រាតមែនបតោបងបស្សាវៈហ្នឹងណាហ្នឹងលោកគ្រូសរសេរខុសភិក្ខុសង្ឃអាក្រាតដោយលោកគ្រូប្រាប់មិញអញ្ចឹងណាមានតហង្សៈមួយឬក៏ស្លៀកសពុតមូតមួយមិនបាច់ទៅថ្វាយអង្គមទេឮហ៎ចាំទុកបើលោកអត់មានចពោទេកុំទៅថ្វាយអង្គមមិនសោះមិនបាច់ទេចាំទុកតែប៉ុណ្្នឹងទៅបានហើយចង់ទៅថ្វាយអង្គមលោកគ្រូបើលោកគ្រូអត់ចពោកុំថ្វាយអង្គមហើយសួរមិនបើឡើយថ្វាយអង្គមលោកគ្រូចំណុចទី14ណាលោកគ្រូអវន្តយៈបុគ្គលឡាលោកគ្រូឯងអាក្រាតចឹងឲ្យកណាថ្វាយអង្គមហ្នឹងអាលោកអង្គខ្លះលោកយល់អាកូនសាសយកចពោគ្រូតិចណាថ្វាយអង្គមតែបើអត់មានចពោមិនបាច់ថ្វាយអង្គមទេ
នៅស្ងៀមទៅបានហើយនិយាយឲ្យនិយាយទៅកណាចង់សុំលោកគ្រូទៅនេះទៅនោះហើយឬថាឲ្យមិនតូនបញ្ចាំងកែប្រដ្ឋស្ថានបាច់ទេយល់អត់ចពងមួយមិនបាច់ខ្វែងគុំទេអត់ចពងមានតែថងស័កស្មើនឹងអក្រាកាយយល់ទេអញ្ចឹងបើមានចពងខ្វែងគុំបានមិនបញ្ហាទី15អក្ខេបតកោភិក្ខុសង្ឃបានឧបសម្បទាក្រោយយើងពោះមុនតែមិនមែនលោកនេនណាលោកនេនត្រូវគោរពភិក្ខុណាក្នុងនេះភិក្ខុចាស់មិនត្រូវថ្វាយបង្គំភិក្ខុថ្មីទម្លាប់ក្នុងវិន័យមិនអញ្ចឹងហ៎អ្នកថ្មីគោរពអ្នកចាស់មិនមែនអ្នកចាស់គោរពអ្នកថ្មីទេបើយើងបានឧបសម្បទាក្រោយយើងត្រូវគោរពគេយើងនៅឧបសម្បទាមុនមិនត្រូវគោរពអ្នកឧបសម្បទាថ្មីទេ16 17 18 19 20 22ឲ្យលឿនបន្តិចចំណុចទី16បកហេកិច្ចឆាឧបសម្បណ្ណោភិក្ខុបានឧបសម្បទាក្រោយអាហ្នឹងក៏មិនត្រូវថ្វាយបង្គំដែរទុយគ្នាទី17អនុបសម្បាណោអនុបសម្បានហ្នឹងបានន័យថាសាមណេរហ្នឹងឯងហ្នឹងហើយអនុបសម្បានហ្នឹងគឺបើភិក្ខុមិនត្រូវថ្វាយបង្គំលោកនេនទេកណាធ្លាប់កណាឃើញលោកនេនកាលកណានៅសំងដែតលោកនេនបណិច្ចាហើយអត់ពេញមកខោអាយុបងកណាអញ្ចឹងណាទៅពេលកណាថ្វាយអង្គមលោកអត់លឺមាត់លោកអត់មានលឺមាត់តែលោកមិនមែនថ្វាយអង្គមសួរកន្លែងណាកត់លេខប៉ុណ្ណេះកត់លេខប៉ុណ្ណេះចាំឃើញកាលពីមុនអត់ឃើញណារៀងចាស់ចាស់ថ្វាយអង្គមហ្នឹងកណាអត់ឃើញចាស់ចាស់ហើយលោកចេះតែអេលោកឯងមកពីណាវិញយេស៊ូវវាស្មារតីពិភពមកពីណាហើយរកអីអញ្ចឹងប្រាប់គេរៀបរាប់តើទៅដល់កត់នោះថាមិនជួបអង្គណា5មិនិតអង្គនោះទៅថ្វាយអង្គមលោកឲ្យព្រះអង្គពិខោឲ្យណាពិខោនោះលោកនេនដែរអញលោកនេនបើនៅអត់មានប្រាប់យើងថាយើងថាលោកជាលោកនេនទេលោកសួរយើងដោយលោកនឹងពិខោមែនតែនអញ្ចឹងណានឹងអត់បានទេអត់ត្រូវថ្វាយអង្គមទេហើយសម័យខ្លួនបដិងកុំទៅឲ្យគេថ្វាយអង្គមក្នុងគណៈពេលដែលគេជាភិក្ខុទៅថ្វាយអង្គមលោកសាមណេរទី10មិញ17នានាសង្វាសកោវុទ្ធៈវុទ្ធៈករោពុទ្ធៈករោអធម្មវេទីភិក្ខុនានាសង្វាសជាអធម្មវេទីទោះបីចាស់វស្សាជាងក៏ដោយអត់ត្រូវថ្វាយអង្គមទេលោកគ្រូចង់ប្រាប់អាចំណុចនឹងបន្តិចដើម្បីឲ្យយល់អធម្មវេទីបានន័យថាអ្នកនិយាយធខខអ្នកនិយាយធខខហើយនានាសង្វាសហ្នឹងអ្នកនៅខុសពីយើងទៀតឧទាហរណ៍ដូកណៈដូនិកាយដូកណៈដូនិកាយនៅមហានិកាយដូធម្មយុត្តនៅធម្មយុត្តដូមហានិកាយហើយជាអធម្មវេទីទៀត
និយាយធម៌ខុសរហូតបួសច្រើនវស្សាក៏ដោយនិយាយធម៌ខុសរហូតក៏ដោយហើយដូរនិកាយទៅមកក៏ដោយមិនត្រូវថ្វាយអង្គមទេចាំទុកណានិយាយធម៌ត្រូវចាំថ្វាយអង្គមនិយាយធម៌ខុសនាំមនុស្សឲ្យវិនាសនាំមនុស្សឲ្យអន្តរាយនាំមនុស្សឲ្យជ្រឹបនាំមនុស្សឲ្យស្រោបស្រាលនាំមនុស្សឲ្យវង្វេងមិនត្រូវថ្វាយអង្គមទេអាហ្នឹងហៅថានានាសង្វាសហ្នឹងហើយយល់ទេចំណុចហ្នឹងយល់ទេហ្នឹងហើយយល់ទាំងអស់គ្នាណាត្រូវចាំអាហ្នឹងពិសេសជាងគេហ่ะទី19មេតុគាមោមេតុក្រៀមមេតុក្រៀមរាប់ចាប់ពីម៉ែយើងទៅអង្គខ្លះអត់យល់ទេថាម៉ែមានគុណយើងត្រូវទៅថ្វាយអង្គម៉ែអត់អីទេអត់ទេអត់ត្រូវឯងហេតុអីបានអត់ត្រូវបើនៅកុហកថ្វាយបង្គំម៉ែអត់បញ្ហាតែបើជាបព្វជិតអញ្ចែទៅថ្វាយបង្គំម៉ែជាមេត្តាក្រៀមអត់ត្រូវឯងព្រោះអីយើងជាឧត្តមប្រភេទមែនទេឧត្តមប្រភេទណាអញ្ចឹងគាត់មេត្តាក្រៀមគាត់មិនមែនឧត្តមប្រភេទទេគាត់ជាហីនភេទម៉ែមែនតែជាហីនភេទអញ្ចឹងមិនត្រូវថ្វាយអង្គមគាត់ទេយល់ទេណាតិចចង់សុំខមាទោសគាត់ទោសឲ្យណាដែលអាត្មាធ្វើអាក្រក់លើអ្នកម៉ែពិតអីចឹងណាអើថ្វាយអង្គមសុំទោសអ្នកម៉ែអីអត់ទេអត់ត្រូវរឿងទេតែបើសឹកទៅវិញក៏ខ្វះថ្វាយអង្គមចោះមិនបញ្ហាទេទី10 20ហើយទី10 20ទី20ប៉ាន់ដាក់កោខ្ទើយណែខ្ទើយវិញខ្ទើយនេះបាក់និយាយទៀតមានអ្នកបុសខ្លះម៉េចចឹងបើឲ្យតែខ្ទើយចាត់ទុកថាជាអវន្តិយៈបុគ្គលអត់ត្រូវថ្វាយបង្គំឲ្យនំតូនដោយបញ្ចាំងកៈទេនេះនិយាយតាមវិន័យបាក់ថាដែរសពថ្ងៃមានខ្ទើយទេមានណ៎អញ្ចឹងវិន័យថាអញ្ចឹងប៉ាន់ដាក់កោបណ្ឌកកោបណ្ឌកៈប្រែថាទៅបើសិនជាលោកស្ដីឲ្យមិនខ្លាយមិនថ្លែងគុំកណាសុំតាប៉ុណ្ណេះបានហើយលោកគ្រូព្រះថៃកណាឃើញចំណុចទី20អវន្តិយៈបុគ្គលថាខ្ទើយអត់ឲ្យថ្លែងគុំផងតណ្ណបណ្ណេះបានណាមែនទេហ្នឹងហើយយល់ហ្នឹងហើយ21មូលាយៈណា21បរិវាសិកោភិក្ខុកំពុងចូលបរិវាសណាបរិវាសកម្មកំពុងចូលធ្វើកិច្ចអីមួយក្នុងសាសនាដូចជាកិច្ចកឋិនកម្មបរិវាសកម្មដើរសង្ក្រមភាវនា
អត់ត្រូវទៅថ្វាយបង្គំលោកទេយល់ហើយណាទី22មូលាយៈបដិស័កបដិកាសៈនិរហោភិក្ខុដែលគួរនឹងទាញកាន់យកនៅមូលបដិបត្តិបងបដិបត្តិតឹងរឹងណាមូលបដិបត្តិរបស់លោកបើសម័យព្រះធ្វើលុតដំកាយលុតដំអីចឹងទៅមូលបដិបត្តិរបស់លោកហ្នឹងគឺជាមូលដ្ឋានគ្រឹះដ៏ធំធេងមួយអញ្ចឹងមិនបាច់ទៅមិនខានលោកទេណាកុំឲ្យបែកកម្មដ្ឋានលោកហ្នឹងហើយកុំឲ្យបែកកម្មដ្ឋានលោក23មានណត្តចារិមានណត្តារហោ23មានណត្តារហោភិក្ខុមិនគួរដល់មានណត្តមានណត្តមានណត្តត្រង់នេះលោកគ្រូចង់បញ្យលបន្តិចបញ្យលគឺការបដិបត្តិចេញចាក់អាបត្តិសង្ឃារិសេសឧទាហរណ៍អង្គនឹងត្រូវអាបត្តិសង្ឃារិសេសត្រូវទុករយៈពេល7ថ្ងៃត្រូវធ្វើបរិវាសកម្មដើម្បីត្រូវរួចអាបត្តិសង្ឃារិសេសតែដល់ថ្ងៃទី6លោកអត់ទាន់ធ្វើទេពាក្យថាពីថ្ងៃ1ដល់ថ្ងៃទី6គេហៅថាមានណត្តានេះថ្ងៃទី1ដល់ថ្ងៃទី6ត្រូវអាបត្តិសង្ឃារិសេសសង្ឃារិសេស13ហ្នឹងហើយត្រូវអាបត្តិសង្ឃារិសេសពីថ្ងៃ1ដល់ថ្ងៃទី6អត់ទាន់ធ្វើកិច្ចដើម្បីឲ្យរួចសង្ឃារិសេសបរិវាសកម្មអីអត់ទេអញ្ចឹងមិនត្រូវទៅថ្វាយអង្គមមានណត្តាហ្នឹងកុំទៅថ្វាយអង្គមយើងដឹងហើយថាពីថ្ងៃ1ដល់ថ្ងៃ6អញ្ចឹង6ថ្ងៃនេះកុំទៅថ្វាយអង្គមលោកយល់ទេតែបើលោកធ្វើកិច្ចឲ្យនៅថ្ងៃទី7លែងហៅថាមានណត្តាហើយគឺគួរដល់កិច្ចដែលយើងត្រូវបដិបត្តិលោកជាវន្តយៈបុគ្គលវិញហើយអញ្ចឹងបើក្នុង1ដល់ថ្ងៃទី6មានណត្តានេះគឺជាអវន្តយៈបុគ្គលយល់ទេហ្នឹងហើយទី24មានណត្តចារិកោភិក្ខុដែលកំពុងប្រព្រឹត្តមានណត្តដូចគ្នាពងអព្រឹតបើនិយាយថាថ្ងៃទី7លោកកំពុងតែធ្វើកិច្ចនឹងដោះមានណត្តនឹងចេញកិច្ចនេះលោកកំពុងធ្វើក៏កំពុងតែទន់ទៅថ្វាយអង្គមអីព្រោះពងជាប់កិច្ចអត់សំគាល់ដល់ការថ្វាយអង្គមទេតែរួចកិច្ចមានណត្តហើយថ្វាយអង្គមបានទី25អភិនិរហោគឺភិក្ខុដែលគួរដល់អភិនកម្មអភិនកម្មក្នុងចំណុចពេលនេះគឺសំដៅទៅដល់ការត្រឡប់រកគ្នាឈ្លោះគ្នាឧទាហរណ៍ថាដោយលោកគ្រូលើកឡើងអញ្ចឹងវិន័យធម៌ហើយធម្មកថាឈ្លោះគ្នាការឈ្លោះគ្នានេះក្នុងកំឡុងពេលនៃការឈ្លោះគ្នាអត់ទាន់ត្រូវគ្នាវិញទេมันត្រូវទៅថ្វាយអង្គមទេมันសំគួរនឹងថ្វាយអង្គមព្រោះពីរអង្គហ្នឹងអត់ទាន់ត្រូវគ្នាទេយល់ទេ
ដល់ទៅពេលធ្វើអភិនកម្មហើយអភិនកម្មបានន័យថាកម្មដែលនិយាយរស់គ្នាវិញណាសម្ដែងទីរស់គ្នាវិញតោះយើងឈប់ឆ្លោះគ្នាទៀតទៅយើងជាអ្នកបួសយើងមិនត្រូវឆ្លោះគ្នាទេចាប់ពីពេលហ្នឹងទៅយើងត្រូវគ្នាវិញទៅយើងស្រឡាញ់គ្នាទៅរាប់អានគ្នាវិញទៅគេហៅថាអភិនកម្មកម្មដែលត្រូវទាញគ្នាឲ្យមករកត្រូវគ្នាវិញអញ្ចឹងអាពេលធ្វើកម្មហ្នឹងហើយពីកម្មហ្នឹងចាំថ្វាយគុំបើដល់នៅកម្មហ្នឹងឆ្លោះគ្នា20ថ្ងៃ30ថ្ងៃក៏ដោយក៏មិនត្រូវទៅថ្វាយគុំដែរយល់ទេយល់ទេតែអត់យល់ហើយចំណុចហ្នឹងអាហ្នឹងហៅថាអភិនកម្មកម្មដែលហៅគ្នាឲ្យមកត្រូវគ្នាវិញអញ្ចឹងបើ20ថ្ងៃអត់ទាន់ត្រូវគ្នាមិនថ្វាយគុំទេថ្ងៃទី20គេធ្វើអភិនកម្មដើម្បីទាញអ្នកឆ្លោះគ្នាត្រូវគ្នាវិញថ្ងៃទី21បានបុគ្គលនឹងសំគួរដល់យើងថ្វាយបង្គំអញ្ចឹងសរុបមកវិញទាំង25ចំណុចនេះហៅថាអវ័នទិយៈបុគ្គលគឺបុគ្គលមិនសំគួរដល់ការថ្វាយបង្គំឡើយហើយអានចុងក្រោយថាម៉េចចឹងចប់ហើយអរប្រគុណដែលយកចិត្តទុកដាក់ស្ដាប់ហើយសង្ឃឹមថានឹងបានយល់ចំណុចទាំងអស់នេះគ្រប់ព្រះអង្គនិងគ្រប់ពេលវេលាសូមអនុមោទនា